ប្រើតែរបស់ខ្មែរល្អមិនដូចទុរេននេះជាដើមទុរេនមកចេញពីស្រុកសំឡូតទៅគឺថាថៃដាក់ដេញថ្លៃមួយខ្លែបជុំកាល20000នោះ20000បាតមួយខ្លែបហើយយកសំទុរេនពីសំឡូតតែសិង្ហបុរីអីគេឃើញគេខ្ចប់ផេកផេកគេហ្នឹងមួយដុំតូចតូចហ្នឹងគឺថា500ដុល្លារអីក៏មានដែរហើយចិននោះចូលចិត្តណាបោះខ្មែរម្រេចកពតខ្មែរនឹងក៏ថាលេខ1ណាស់ដែរទៅប្រកួតប្រជែងឈ្នះអស់ស្រុកចិត្តខាងមាននរណាគាត់បាជាកាហ្វេមណ្ឌលគិរីអញ្ចឹងដែរប៉ុន្តែយើងមាននរណារត់តាមូសូនស្អីណាប្រោននេះអញ្ចឹងទៅអត់បានដែរគិតណាស់បានគិតបំពេញរបស់ខ្មែរទៅមានមុខមានមាត់នឹងជាចេណាចាត់តែរបស់ល្អមកល្អឲ្យថោកជាងទៀតណាមកកញ្ចប់ហប់ណែ20000នេះកាហ្វេខ្មែរឬកាហ្វេលោកនោះណាតែយើងទិញអាម៉ូសូននេះនោះមកកែ20000បាត់ដាក់15000ទៅបាត់ដាក់ហើយវាអត់ល្អជាងខ្មែរផងទេបានតែឈ្មោះតែនិយាយទៅតាមទីសាទីសពថ្ងៃថាបានតែអានេះ franchise វានឹងមកយោងទេឲ្យថាគាត់បើជាងខុសយឺនឹងវាអត់គាត់បើទេទឹកទៅទៀតទឹកដែលខ្មែរផលិតនេះយកចេញពីប្រភពបារាំងទៅតែយកពីបកូយកពីកូលេនអីមកនេះសិតតែទឹកល្អល្អជាតិរ៉ែខ្ពស់អាស៊ីតទាបអីចឹងទៅណាតែយើងអត់ទេបើតែឃើញអាផ្លាកមកផុសថៃផុសអីហ្នឹងថានឹងគាត់បើតែអត់ទេចាញ់បើយើងទៅបើវោះអុកស៊ីសែនវោះអីទៅហ្នឹងគឺថាចាញ់បើយើងឥឡូវខ្មែរអន្តណាមើលរកខ្មែរអន្តរកឃើញទេបើខ្មែរជួបគ្នាទៅលែងអ្នកលែងកំឡងអីចឹងទៅទៅជាអឹមអីចឹងទៅអានោះក៏មិនមែនពាក្យខ្មែរទេពាក្យលាយដែរបងថ្លៃក៏លែងហៅគ្នាបងថ្លៃទៅហៅសោអីចឹងទៅបើខ្មែរសោនោះសម្រាប់តែចាក់ទុករបស់នេះដល់ឥឡូវហ្នឹងវាប្រើអាសោហ្នឹងវាចូលពីពីមិនដឹងសោមួយម៉ាត់ហ្នឹងមិនដឹងសំដៅលើសោចាក់ទេសោបងថ្លៃទេវាទៅលាយណាជាងគិតមើលឥឡូវបើតាឧទាហរណ៍ទៅប្រើថាអូឥឡូវឯងទៅយកសោសោមិនតិចមកមិនដឹងតែយកបងថ្លៃមកតែយកអាសោចាក់នោះមកចាគណៈកម្មការស្មោះត្រង់គ្នាដូចប្តីប្រពន្ធអញ្ចឹងណាបើគេថាប្តីយើងមានស្រីក៏មកជឿជួងកាគេមកឆយើងទេណាណោះអញឃើញប្តីណែឯងមានស្រីហ៎យើងជាប្រពន្ធក៏មកជឿណាយើងជឿក៏ជឿទៅទុកក្នុងចិត្តយើងឆ្លើយតបអញ្ចឹងណាអូខ្ញុំជឿទេប្តីខ្ញុំណាក៏អញ្ចឹងណាយើងឆ្លើយអញ្ចឹងទៅបើសិនរឿងនឹងពិតលែងអីអង្គមមានទីទី3មកប្រាប់ហើយយើងតាមទាន់ទេតែបើគាត់គិតថាប្តីណែឯងមានស្រីមិនតន់អីផងច្រឡោតតោតតោងទៅវាយប្តីកន្លែងធ្វើការបាត់ហើយសំពត់ខោអាវខ្លួនឯងមានស្លៀកម្ដេចក៏មិនស្លៀកម្ដេចក៏ចូលចិត្តទៅខ្ចីគេតើរបស់ខ្ចីគេនេះវាល្អណាស់ទៅឬបើស្គមស្កើក្រុងរឿងជាងរបស់យើងយ៉ាងណាទៅ
ដែលភាសាផុសខ្លួនជាប់ជាភាសាវ័យចំណាស់ជាងគេលើពិភពលោកកែសម្រួលផ្សំគ្នាដោយភាសាបាលីភាសាសំស្ក្រឹតបូកនឹងភាសាអ្នកស្រុកអីចឹងទៅបានបង្កើតជាភាសាយើងខ្មែរសពថ្ងៃនេះផ្ទៀងផ្ទាត់ដោយក្រមចំណងណែបច្ចនានុក្រមសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃសម្ដេចព្រះរាជាគណៈផ្ទៀងផ្ទាត់ចងក្រមទុកឲ្យប្រើប្រាស់សពគ្រប់បែបយ៉ាងប៉ុន្តែនឹងជាវត្ថុជាសក្ការៈក្នុងសាសនាព្រះសម្មាសម្ពុទ្ធមិនមានទេប៉ុន្តែមាននៅក្នុងប្រទេសខ្មែរដែលបុរាណាចារ្យអ្នកប្រាជ្ញលោកបង្កើតលោកបង្កប់លោកប្រឌិតឲ្យកើតឡើងដើម្បីជាវត្ថុតំណាងឲ្យការបូជាដើមហេតុបាយសីចេញពីរឿងហ្នឹងទេច្រឡំទួលនទីខ្លួនឯងទៅជាគណៈកម្មាធិការតែច្រឡំគណៈកម្មាធិការនោះគឺទៅត្រួតលោកហើយតែបើដឹងតែខ្លួនឯងជាគណៈកម្មការដឹងថាអូអញគាត់ជាសេនាធិការផងលោកទេអញ្ចឹងធ្វើអីមិនសូវឆ្លោះទៅប្រកែកនេះទេមានទិព្វរិទ្ធចម្រើនរុងរឿងនាំគ្នាយកស្លឹកឈើនេះដែលតំណាងឲ្យតួធម្មជាតិថាតំណាងឲ្យធម៌ហើយក៏រៀបចំជាថ្នាក់ទៀតបីថ្នាក់ហ្នឹងតំណាងឲ្យព្រះវិន័យព្រះសូត្រព្រះអភិធម្មទៅធ្វើមកគូអញ្ចឹងមកដើម្បីក៏លេខទៅឃើញថាអូមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃតំណាងឲ្យយើងថ្វាយអង្គុំទៅណែដល់ក៏ធ្វើ5ថ្នាក់គាត់តំណាងឲ្យឥន្ទ្រី5ក្នុងសាសនាហ្នឹងមានណែសទ្ធាវិរិយៈណែសតិសមាធិនិងបញ្ញាមាន5ហ្នឹងដែលតំណាងឲ្យប្រធើ5ថ្នាក់អញ្ចឹងទៅដល់ប្រធើ9ថ្នាក់ហ្នឹងគឺធ្វើដើម្បីតំណាងឲ្យណែនិព្វលោកតរៈធរទាំង9និយាយសៀមទៅជាមួយសៀមទេដល់ទៅនៅផ្ទះនៅអីគេនិយាយខ្មែរយើងចឹងគាត់ថាសំនៀងខ្មែរឯនោះនោះគឺយើងថារដើមឬយ៉ាងម៉េចយើងជាគេនៅនិយាយខ្មែរប៉ុន្តែដល់តែខ្មែរកដាស់យើងហ្នឹងណាស់តើដូចតែជួផ្សំផងទៅតែជួផ្សំផងទៅចេះបន្តិចបន្តួចទៅហ៎លែងនាំគ្នាធ្វើចេះភាសាខ្លួនហ្នឹងណាខ្លាចតែគេមិនដឹងតែចេះណែភាសាគេអីចឹងទៅត្រង់ណាដែលថាសាសនាព្រាហ្មណ៍នោះមានគេព្រាបបាយសីនោះអត់ទេព្រាហ្មណ៍ណែដែលបូជាសាសនានោះគេវាមានតែទឹកដោះគោដូចគេស្រោចទៅលើសេវលឹងអីជាដើមលើទេវរូបក្នុងដូចគេធ្វើពិធីផ្សេងផ្សេងអូមនមសេវាកនេសានរាយណាអីចឹងតែគេបូជាជាមួយនឹងទឹកដោះស្រស់ជាមួយនឹងឈាមអីហោហែអីចឹងទៅគ្រឿងបលីគេផ្សេងផ្សេងអញ្ចឹងហើយគ្រឿងបូជាធំបំផុតក្នុងសាសនាព្រាហ្មណ៍ដឹងអីទេដឹងអីមើលទាញមើលថាមើលដែលនាំគ្នាថាអានេះព្រាហ្មណ៍អនុព្រាហ្មណ៍សាសនាអនុពុទ្ធសាសនានឹងមើលដែលសាសនា
ព្រាមនោះគេបូជាអីជាធំខ្មែរខ្មែរនិយាយខ្មែរទៅរឿងខ្លះឃើញសង្វេគខ្ញុំបណ្ដាខ្ញុំចាស់ឃើញក្មេងដែលជាជនជាតិខ្មែរណាប៉ុន្តែលែងប្រស្រ័យតាក់ទងគ្នាជាភាសាខ្មែរហើយទៅប្រស្រ័យតាក់ទងគ្នាជាភាសាបរទេសដល់តដល់ត្រង់ណាអត់ចេះបរទេសហ្នឹងទៅបានបកមកនិយាយខ្មែរតែភាសាសរសេរនេះណែក៏បីតាប្រឹងប្រែងសរសេរត្រូវជាតួខ្មែរទៅឥឡូវខ្មែរខ្មែរគ្នាឯងសរសេរខ្មែរទៅឆ្លើយតបគ្នាដោយសារដោយអីអីហ្នឹងហ៎សសរខ្មែរមាននេះតាអក្សរបញ្ចេញយន្តអីមានសັບគ្រប់បែបយ៉ាងតែយើងចាំបាច់ទៅថាចាំបាច់ទៅប្រើផុសគេយើងមិនតបព្រះសិទ្ធិរំបានពុទ្ធលោកអ្នកមានអាយុដែលមានប្រវត្តិមានក្នុងលាកានិកគ្រប់គ្រប់ព្រះអង្គម្រាប់ពោជូនពួកអស់លោកជាអិសរាធបតីសម្លេងតាមទៀតទៀតតាមពុទ្ធអង្គដែលមានវត្តមានក្នុងលាបុត្រឆ្លងកត់ដូចនឹងវិជ្ជកត់រដ្ឋបសំប្រប្រាក្នុងវត្តគិរីរុក្ខារាហើយវត្តភ្នំទសំមានទឹកថៃហើយសាំង4កែខែចែអាខែពិសាឆ្នាំរោងឆោស័កសាលប្រមាណថ្ងៃទៀតចូលពុទ្ធសករាជថ្មីណែអរលោកបាទដំណថាពុទ្ធសករាជនឹងទីនេះគឺ2567ឯសារប្រមាណថ្ងៃទី10 1ថ្ងៃចំពោះទៀតជាចូលពុទ្ធសករាជ2567រាប់ចាប់ពីព្រះរាជាព្រះអង្គព្រះរាជាទៅប្រឡងទៅ2566ព្រះវស្សាខែបាន12ខែបាន11ខែថ្ងៃបានទៅ10ថ្ងៃជាងទៀតហើយវាដល់សល់តែបន្តិចទៀតវាកន្លងចូលពុទ្ធសករាជថ្មីចេះតែរំកិលទៅនៃឆ្នាំយូយូឆាប់ទៀតទេគឺអពុទ្ធសាសនាដែលសារតែព្រះមានភារព្រះអង្គកំណត់ទុកតាំងទុកនៅពុទ្ធសាសនានឹងជា
តាំងធរមានទៅទៅប្រមាណពី5000ព្រះវស្សាទេគាត់ទៅ5000ព្រះវស្សានឹងទៅក៏ពុទ្ធសាសនាបាត់បងទៅវាពុកផែនទេពុទ្ធសាសនាតាំងនៅបានអាស្រ័យលើធរវិន័យលោកកណាធរវិន័យនៅព្រះវិកុសំលោកពព្រឹត្តយកនៅមិត្តសប្រមចារីបានតែប្រកាន់ខ្ជាប់ដោយកលយានមិត្តនៃការបដិបត្តិគ្នារមៀងភិក្ខុនិងភិក្ខុវិញសាមណេរសាមណេរវិញសាមណេរនិងភិក្ខុរອບគ្នាដោយមិត្តសប្រមចារីកោតក្រែងគ្នាដោយលំដាប់ប្រសាកាន់យកនៅធរវិន័យជាបឋមប្រធានទៅសាសនាហ្នឹងក៏តាំងនៅអញ្ចឹងដែរមិនសាសនានេះមិនមែនវិនិច្ឆ័យអន្តរធានទៅដោយបច្ឆាមិត្តពីសាសនាដតៃពីសំណាក់សាសនាដតៃចូលមកបំផ្លាញហើយវិនិច្ឆ័យបាត់បង់សាបសូន្យទៅទេប៉ុន្តែសាសនានេះវិនិច្ឆ័យទៅអាស្រ័យបរិស័ទក្នុងសាសនាលែងគោរពលែងកោតក្រែងគ្នាវិខុនៃសាមណេរវិខុនៃសាមណេរមិនគោរពកោតក្រែងគ្នាវិខុលែងគោរពកោតក្រែងគ្នាដោយលំដាប់ប្រសានេះជាហេតុដែលធ្វើឲ្យសាសនាវិនិច្ឆ័យទៅយ៉ាងណាសង្គមជាតិឬក៏ប្រទេសជាតិក៏អាស្រ័យរឿងហេតុយ៉ាងហ្នឹងដែរប្រទេសជាតិមួយដែលវិន័យបាត់បង់ទៅហ្នឹងមិនមែនអាស្រ័យលើបច្ឆាមិត្តដតីអីពេកទេបច្ឆាមិត្តគាត់អាចជាចំណែកមួយចូលមករុកគួនផ្លិចបំផ្លាញក៏ពិតមែនហើយប៉ុន្តែការបាត់បង់ការសាបសូន្យការរលាយទៅនៃពូជសាសន៍មួយនោះគឺនៅលើប្រជាជាតិហ្នឹងបែកបាក់គ្នាកាលណាប្រជាជាតិហ្នឹងបែកបាក់គ្នាប្រជាជាតិហ្នឹងក៏រមែងវិនិច្ឆ័យសាបសូន្យទៅដូចគ្នាយើងសពថ្ងៃវាមិនតាន់បែកបាក់គ្នាអីទេប៉ុន្តែវាស្ថិតនៅក្នុងចង្កោមដែលតាសង្ស័យគ្នាមិនគោរពកោតក្រែងគ្នារវាងខ្មែរនិងខ្មែរនេះចេះតាឬខ្មែរមិនស្គាល់នៅវត្ថុតាងជាអត្តសញ្ញាណខ្លួននេះចេះតាដោយតួយ៉ាងអសរសាសនេះចេះតាតែអសរសាសរលំជាតិរលាយពាក្យហ្នឹងក៏ប្រើអញ្ចឹងដែរព្រោះថាប្រទេសមួយមួយមានភាសាកំណើតមានអក្សរកំណើតដែលបង្ហាញពីអត្តសញ្ញាណពីដួងព្រលឹងរបស់ខ្លួនប៉ុន្តែយើងសពថ្ងៃរៀងវិវរតែមិនដឹងខ្លួនវិវរដូចម្ដេចទៅកាលសម័យអាណានិគមដែលបរាំងកាន់កាប់ត្រួតត្រាយើងហ្នឹងគឺខំក្នុងការកែប្រែនៅអសរសាសដើម្បីឲ្យខ្មែរយើងត្រឡប់
ទៅប្រើជាភាសាផ្សេងជាដែរវាអសរសាស្ត្រផ្សេងជាសំនៀងខ្មែរជាហើយប្រសងក្នុងសម័យកាលនោះបណ្ឌិតអ្នកប្រាជ្ញស្លាប់ក៏ច្រើនជាប់គុកក៏ច្រើនរហូតដល់មានសង្គ្រាមឆាត់អីជាដើមហ្នឹងគឺថាតស៊ូក្នុងរឿងរក្សាឲ្យបាននៅអសរសាស្ត្រអីនេះជាប៉ុន្តែដល់តែយើងសពថ្ងៃក៏អត់មានអ្នកណាមកគម្រាមគំហែងប្រកបវិជ្ជាឲ្យបដូរភាសាអីទេវាចេះតែចង់បដូរតែខ្លួនឯងអញ្ចឹងទៅណាយើងគិតមើលដូចថាសពថ្ងៃចេះភាសាគេនោះវាចង់ច្បាស់ជាងភាសាខ្លួនអីចឹងទៅអសរខ្មែរសរសេរមិនតន់ដឹងជ្រុងដឹងបន្ទាត់អីទៅអក្ខរាវិរុទ្ធដឹងត្រូវដឹងខុសទៅនាំគ្នាប្រឹងសវាបតិញទៅភាសាដតីដតីទៅគិតទៅអភ័ព្វដែរសម័យកាលមុនគឺខ្មែរបបែកបាក់គ្នាការសង្គ្រាមរាំងជលអីចឹងទៅណាអភ័ព្វមួយរឿងទៅហើយដល់សម័យសពថ្ងៃនេះមិនទាន់ឈប់អភ័ព្វទេគឺទៅជាមានគំនិតប្រឹងរៀនភាសាគេដើម្បីមកធ្វើការក្នុងប្រទេសខ្លួនឯងគិតមើលវាត្រង់ហ្នឹងវាអភ័ព្វឬមិនអភ័ព្វប្រឹងរៀនភាសាគេដើម្បីមកធ្វើការក្នុងប្រទេសខ្លួនឯងហើយចិនមកចឹងទៅខំនាំនេះរៀនចិនទៅអង់គ្លេសមកទៅនាំនេះប្រឹងរៀនអង់គ្លេសទៅគឺមិនមែនថាមិនឲ្យរៀនទេគ្រាន់តែថាទន្ទឹមនឹងចេះរបស់គេនោះវាត្រូវតែចេះរបស់ខ្លួនឯងនោះឲ្យច្បាស់ជាមុនសិនដើម្បីធានាឲ្យបាននៅភាពរឹងមាំដែលជាគ្រឹះរបស់ខ្លួននោះមិនមែនថាយើងបញ្ឈរមុខតែខ្លួនជាខ្មែរមិនតែប្រឹងសិក្សាភាសាគេហើយដើម្បីមកធ្វើការឲ្យទឹកដីកំណើតខ្លួនឯងអីចឹងជាដើមទៅហើយដល់តែជនជាតិគេមកដល់ស្រុកខ្មែរអត់បំបាច់ខ្វល់អំពលថាត្រូវរៀនភាសាខ្មែរអីទេត្រង់ហ្នឹងអផងហ្នឹងឡើយស្រុកសៀមអត់ចឹងទេស្រុកសៀមតាមបរទេសមកត្រូវរៀនសៀមហ่ะចង់បានប្រពន្ធសៀមតើរៀនសៀមចេះចង់ធ្វើការនៅស្រុកសៀមតើតានិយាយសៀមបានអត់ទេយើងបរទេសមកស្រុកខ្មែរតកែធំធំអីមិនតែខ្វល់អំពលថាចាំបាច់រៀនខ្មែរអីបានប្រាក់ខែលឹះអាខ្មែរយើងខំផងរៀនភាសាគេដើម្បីធ្វើការគេហ្នឹងទៅអានេះមិនមែនជាកំហុសអ្នកណាទេវាជាប្រភេទយើងទាំងអស់គ្នារឿងភាសានេះចេះច្រើនល្អហើយលោកមិនអីទេតែបើយល់ល្អចេះគ្រាន់តែចាំស្ដាប់តែកិច្ចាយើងឬសរសើរយើងទៅបានហើយតែគេមកនឹងត្រង់យើងនិយាយយើងទៅបានណា
ប៉ុន្តែមកដល់ដីខ្មែរនិយាយខ្មែរទៅប្រើភាសាខ្មែរអញ្ចឹងទៅហើយប្រឹងប្រែងរៀនអក្សរសាស្ត្រខ្លួនឯងឲ្យច្បាស់ណាស់យ៉ាងណាកុំឲ្យនៅសរសេរភាសានិយាយមិនអីទេណាលោកណាតោះអាម៉េចទៅម៉េចស្អីអាម៉េចនិយាយខុសត្រូវយ៉ាងម៉េចភាសានិយាយលោកអីទេតែភាសាសរសេរនេះណែគប្បីតាប្រឹងប្រែងសរសេរត្រូវជាតួខ្មែរទៅឥឡូវខ្មែរខ្មែរគ្នាឯងសរសេរខ្មែរទៅឆ្លើយតបគ្នាដោយសារដោយអីអីហ្នឹងហ៎សរសើរខ្មែរមានទេតាអក្សរផ្ចេញជាអ្នកអីមានសັບគ្រប់បែបយ៉ាងតែយើងចាំបាច់ទៅថាចាំបាច់ទៅប្រើផុសគេយើងមិនទាន់ដល់ថ្នាក់មិនចេះភាសាខ្លួនឯងរហូតដល់យកភាសាទី2ទី3មកជំនួសឯណាភាសាអស់នោះយើងរៀនសម្រាប់តែតំណាក់តំណងបីដូចតែឆ្នាំយើងមានសម្រាប់លេបទៅពេលឈឺអញ្ចឹងណាហើយបើយើងមានឆ្នាំហ្នឹងអានទៅអញមានបារាចេះតែលេបទៅមិនក្តៅខ្លួនក៏លេបដែរមិនឈឺក្បាលក៏លេបដែរលេបយូរយូរកើតឈួតនោះយ៉ាងណាចំណេះដឹងក៏ដូចគ្នាដែរប្រើកាលតាំងតែចាំបាច់ដែរខ្មែរខ្មែរនិយាយខ្មែរទៅរឿងខ្លះឃើញសង្វេគខ្ញុំបណ្ដាខ្ញុំចាស់ឃើញក្មេងដែលជាជនជាតិខ្មែរណាប៉ុន្តែលែងប្រស្រ័យតាក់ទងគ្នាជាភាសាខ្មែរហើយទៅប្រស្រ័យតាក់ទងគ្នាជាភាសាបរទេសដល់តដល់ត្រង់ណាអត់ចេះបរទេសហ្នឹងទៅបានបកមកនិយាយខ្មែរមិនថ្មតែបើអញ្ចឹងដដែលដដែលមិនក៏មិននិយាយខ្មែរដំដងទៅមិនស្រួលជាងណោះតែយើងមានភាសាឯងតែភាសានេះស្លាប់មនុស្សច្រើនណាស់ដើម្បីរក្សាដើម្បីធានាឲ្យបានដូចលោកអុកញ៉ាសើអង្គុយហ្នឹងណាគាត់ស៊ូស្លាប់បើគេកាត់ក្បាលគាត់ដើម្បីគាត់រក្សាភាសាគាត់ឲ្យនៅលើទឹកដីគាត់ដល់ដល់សប្ងៃដីនោះនៅក្រោមការគ្រប់គ្រងរបស់គេប្រពុតមែនប៉ុន្តែគេនៅតែមានឈ្មោះថាខ្មែរក្រៅមិនអញ្ចឹងតែដោយសារអីដោយសារបព្វធរគេនៅអសរនៅភាសានៅដល់តែខ្មែរលើអញ្ចឹងទៅដូចនៅសរិននៅស៊ីសង្កេតនៅបូរីរំនៅដែលយើងថាពាក្យថៃថាបូរីរំនៅនគររាជសីមានៅអីហ្នឹងគឺថានៅនិយាយភាសាខ្មែរអញ្ចឹងបើតោះទៅសពថ្ងៃនៅក្រោមអំណាចសៀមក៏ទៅនៅនិយាយខ្មែរសៀមអ្នកនៅខ្មែរលើនិយាយសៀមទៅជាមួយសៀមទេដល់ទៅនៅផ្ទះនៅអីគេនិយាយខ្មែរយើងចឹងគាត់ថាសំនៀងខ្មែរឯនោះនោះវាយើងថារដើមឬយ៉ាងម៉េចយើងជាគេនៅនិយាយខ្មែរ
ប៉ុន្តែដល់តែខ្មែរកដាយើងហ្នឹងណាស់តែដូចតែជួផ្សំផងទៅតែជួផ្សំផងចេះបន្តិចបន្តួចទៅហ៎លែងនាំគ្នាធ្វើចេះភាសាខ្លួនហ្នឹងណាខ្លាចតែគេមិនដឹងតែចេះណែភាសាគេអីចឹងទៅដែលថានេះមិនមែនបន្ទោសបង្អាក់បង្អាក់មិនអោយលោកទាំងឡាយរៀនទេក្រាន់តែដូចតែខ្ញុំកដាខ្ញុំជួលប្រគេនរៀបជួលអញ្ចឹងណារៀនអោយចេះក្រាន់តែដឹងថាគេមកបោកប្រាស់យើងឬមកជួយយើងពិតប្រកបរៀនដើម្បីអោយដឹងថាគេជាមិត្តឬជាសត្រូវរៀនអោយក្រាន់តែចេះទុកបង្ការពេលដែលចាំបាច់មិនមែនយកមកជំនួសឲ្យភាសាកំណត់ខ្លួនឯងទេបើចំនួនយើងនាំគ្នាយកភាសាដតីមកជំនួសបាត់ទៅហើយវាចាប់ហើយយើងជាប្រទេសមានដើមកំណើតមានភាសាមានអក្សរយើងត្រូវរក្សាអត្តសញ្ញាណហ្នឹងយើងមិនមែនដោយប្រទេសសង្ហបុរីអីគេចេះតែផ្ដុំគ្នាពីនេះពីនោះមកយកមកណែកើតជាប្រទេសមួយទៅគេនិយាយ6 7 8ភាសាហ្មិចអានោះស្រុកគេវាកើតក្រោយយើងតែយើងបកកើតមុនគេហើយឥឡូវបើយើងមិនថែរក្សាណែភាសាខ្លួនអសរសាស្ត្រខ្លួនទេ20ឆ្នាំទៅទៀតហ្នឹងខ្មែរនិយាយលាយគ្នាឥឡូវមានបដាបដាទេដែរទៅអត់អត់អត់តោះអត់ទៅអីទេអូខេអាហ្នឹងលាយមួយមកពាក្យចឹងដែរអដល់ដល់ថាខ្មែរខ្មែរជួបគ្នាទៅលេងអ្នកលេងកំឡងអីចឹងទៅទៅជាអឹមអីចឹងទៅអានោះក៏មិនមែនពាក្យខ្មែរទេពាក្យលាយដែរបងថ្លៃក៏លេងហៅគ្នាបងថ្លៃទៅហៅសោអីចឹងទៅបើខ្មែរសោនោះសម្រាប់តែចាក់ទុករបស់នេះដល់ឥឡូវនោះវាប្រើអាសោនោះវាចូលពីពីមិនដឹងសោមួយម៉ាត់នោះមិនដឹងសំដៅលើសោចាក់ទេសោបងថ្លៃទេវាទៅលាយណាជាងគិតមើលឥឡូវបើតាឧទាហរណ៍ទៅប្រើថាអូឥឡូវឯងទៅយកសោសោមិនតិចមកមិនដឹងតែយកបងថ្លៃមកទៅយកអាសោចាក់នោះមកពួកអត់មានសំលេងអីដូចតាសៀមនោះគឺមានម៉ាម៉ាម៉ា2 3កលាក់ទៅម៉ៃអេម៉ៃធីម៉ៃត្រីម៉ៃចាក់ខ្វាយទៅគេដឹងសំលេងតែយើងនេះសោទាំងអស់មិនដឹងអាសោអីនៅខ្មែរយើងវាចូលលាយអញ្ចឹងណាលាយគ្នាណាបាត់អ្នកនោះបាត់ឈឹងហើយលែងឮហើយនៅថ្ងៃបាត់អ៊ំបាត់មីងមីងឥឡូវបើសិនតែបាត់ទៅលឺតែអ៊ីទេអាអ៊ីចិននោះមានអាអ៊ីដេកហើយអាអ៊ីមីងហ្នឹងមកមួយអ៊ីដេកទេអ៊ីអ៊ីតោះអាហ្នឹងដេកហ្នឹងវត់ដេកទេអ៊ីមួយទៀតហ្នឹងវា
មីងាយយ៉ាងគេសន្មតតែអញ្ចឹងដែរព្រោះចិនវាមានសំនៀងសៀងដូចនៃដូចខុសគ្នាវាមានពាក្យខ្លះនៃដូចទេតែពាក្យខ្លះសំនៀងដូចអីចឹងទៅពួកគេមានអសរសាស្ត្ររបស់គេតើយើងមានអសរសាស្ត្ររបស់យើងដែរមានពាក្យរបស់យើងដែរណាស់តលែងចង់ប្រាមកចេះតែនឹកឃើញថាតើភាសាខុសខ្មែរនេះវាថោកទាបណាស់ទៅឬព្រោះគោអន់ថយណាស់ទៅនេះបានជាខ្មែរខ្លួនឯងមិនចូលចិត្តប្រើរបស់ឯងតែចេះតែចង់ប្រើរបស់គេស្មាក៏ស្ងល់ទៀតថាផ្ទះរបស់ឯងមានដែរមិនដាច់មិនចូលចិត្តនៅហេតុម៉េចក៏ចេះតែចង់ផ្ញើខ្លួនទៅដំបូលផ្ទះគេសំពត់ខោអាវខ្លួនឯងមានស្លៀកមិនដាច់ក៏មិនស្លៀកមិនដាច់ក៏ចូលចិត្តទៅខ្ចីគេតើរបស់ខ្ចីគេនេះវាល្អណាស់ទៅឬបើស្គមស្កើងរុងរឿងជាងរបស់យើងយ៉ាងណាទៅដែលភាសាផុសខ្លួនជាប់ជាភាសាវ័យចំណាស់ជាងគេលើពិភពលោកកែសម្រួលផ្សំគ្នាដោយភាសាបាលីភាសាសំស្ក្រឹតបូកនឹងភាសាអ្នកស្រុកអីចឹងទៅបានបកកើតជាភាសាយើងនេះខ្មែរសពថ្ងៃនេះផ្ទៀងផ្ទាត់ដោយក្រមជំនុំណែបច្ចនានុក្រមសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃសម្ដេចព្រះរាជាគណៈទៀងផ្ទាត់ចងក្រមទុកឲ្យប្រើប្រាស់សពគ្រប់បែបយ៉ាងតែយើងមិនប្រើលោកទាំងឡាយដូចខ្ញុំកណាខ្ញុំពលប្រគេនថាដើមចឹងថាអភ័ព្វទេដែលយើងប្រឹងរៀនភាសាគេដើម្បីតែធ្វើការក្នុងស្រុកខ្លួនឯងរហូតភ្លេចឲ្យតម្លៃភាសាខ្លួនឯងតើចុះម៉ាយក្នុងប្រទេសនេះមានលិខិតគតិយុត្តដែលឆ្លើយឆ្លងរវាងរដ្ឋនិងរដ្ឋថាលែងប្រើភាសាខ្មែរនៅហើយដល់ទាញខ្វោកមកឯកសារខ្លះខ្ញុំកណាថ្មោមើលឯកសាររដ្ឋបាលហ្នឹងឈឺក្បាលជានោះបើសិនជាគេសរសេរជាអត្ថបទអង់គ្លេសមកថានិយាយពីត្រូវគ្មានខុសទេគ្មានខុស A គ្មានខុស T គ្មានខុស O ឯទេត្រូវគ្រប់ជ្រុងជ្រោយប៉ុន្តែបើសរសេរជាអត្ថបទខ្មែរវិញបើមិនផ្ទៀងទេណាចាំអានមើលចុះមិនដឹងជាអក្សរាវិរុទ្ធនោះខុសទៅប្រមាណបន្ទាត់ទេអេជារឿងដែលគួរតែសង្វេកហើយបើទៅធ្លាក់ទឹកតាំងឲ្យវាប៉ុណ្ណឹងទៅហើយទៅទៅមុខទៀតនៅមិនពឹងអីពឹងអីដល់តបាត់គូស្រែករកគូឲ្យនៅគេសួរតគូអ្នកឯងពណ៌អីក៏អត់ស្គាល់គូក្នុងផងចេះចអល់គូគឺទៅពីទៅមិនទៅណែជាមិនទំលោកដាច់គូដាច់បានធ្វើរបងចៅលួចបាត់ផងបាននាំគ្នាប្រយ័ត្នវិចិត្រនឹងអញ្ចឹងគេរាល់ថ្ងៃខ្មែរយើងចេះមានទស្សនៈខ្លាច
ប្រទេសសៀមលួចចម្លងនេះចម្លងនោះខ្លាចណែប្រទេសគេនេះយកអានេះយកអានោះស្មានរាល់ថ្ងៃប៉ុនតែគេលួចតើបានគេលួចទៅបាននាំនេះប្អើលទៅនាំនេះថែសាទៅបានមួយផ្លែតចឹងទៅគាត់បានតិចដែរយើងទៅលេចតិចគិតសតិសម្បញ្ញៈយើងនេះវានៅខ្សោយណាស់ហើយអញ្ចឹងចាប់ដើមបន្ទោសហើយតែបន្ទោសមកពីជំនឿជាសាសនាមកទៅពីចេះទៅបានបាត់បង់ទឹកដីបានបាត់បង់ថាគ្មានទេអាបាត់បង់មកពីគេជឿគេងាយពេកហើយមិនសិក្សាដោយខ្លួនឯងចាំស្ដាប់តែគេស្រែកបើគេស្រែកថាអូអញ្ចេះទេទៅអាអញ្ចឹងអញ្ចឹងណាអត់បានដឹងថានងពិតទេពិតផងហ្នឹងអូបើគេស្រែកថាចិនចូលស្រុកហើយបន្តិចចិនយកដីហើយនាំនេះស្អប់ចិនអញ្ចឹងទៅប៉ុន្តែដល់ខែចិននោះសឹកតែចិនអត់ចេះចិនមួយម៉ាត់ហ្នឹងក៏ចិនដែរមិនដឹងឲ្យស្អប់ចិនតាមរបៀបម៉េចទេស្មានមិនដឹងនេះយើងនាំគ្នាឥឡូវសួរថាកាត់ទៅបាត់បង់ផលប្រយោជន៍ប្រទេសជាតិសង្គមជាតិព្រោះសារហ្នឹងវាមកតែពីអ្នកដតីឬមកពីខ្លួនឯងមកពីខ្លួនឯងហើយជំនឿទៅទៀតសោកហ្នឹងក៏ដឹងមិនប្រកបជាមិនប្រកបដែរនៅតែតាមវត្តអារាមខ្លះអីចឹងទៅលោកប្រកាន់ថានេះកុមារបាយសីហ្នឹងព្រំមាញ់ទេលោកទៅមើលមើលក្នុងខិនឌូណាមានត្រង់ណាដែលគេធ្វើបាយសីថាព្រំមាញ់សាសនាហិណ្ឌូអត់មានទេព្រំមាញ់ណាព្រំមាញ់សាសនាអត់មានបាយសីទេតែខ្មែរយើងមកចំនួនជាចោតថាឲ្យតែបាយសីហ្នឹងព្រំមាញ់ណាពួកព្រំមាញ់ហ្នឹងមិនបាច់ចូលវត្តទេវត្តហ្នឹងវត្តព្រំមាញ់ហើយបាយសីបាយអីហ្នឹងលោកហ្នឹងច្រឡំធំមកត្រង់ណាដែលថាសាសនាព្រាហ្មណ៍នោះមានគេព្រាបាយសីនោះអត់ទេព្រាហ្មណ៍ណែដែលបូជាសាសនានោះគេវាមានតែទឹកដោះគោដូចគេស្រោចទៅលើសេវលឹងអីជាដើមលើទេវរូបក្នុងដូចគេធ្វើពិធីផ្សេងផ្សេងអូមនមសេវាកណេសានរាយណាអីចឹងតែគេបូជាជាមួយនឹងទឹកដោះស្រស់ជាមួយនឹងឈាមអីហូរហែអីចឹងទៅគ្រឿងពលីគេផ្សេងផ្សេងចឹងទៅហើយគ្រឿងបូជាធំបំផុតក្នុងសាសនាព្រាហ្មណ៍ដឹងអីទេដឹងអីមើលទាញមើលថាមើលដែលនាំនេះថាអានេះព្រាហ្មណ៍អនុព្រាហ្មណ៍សាសនាអនុពុទ្ធសាសនានឹងមើលដែលសាសនាព្រាហ្មណ៍នោះគេបូជាអីជាធំដឹងទេចង់ដឹងដែរភ្លើងសាសនាព្រាហ្មណ៍គេយកភ្លើងជាធំបើគេកោភ្លើងគេមិនឲ្យរលត់ទេគេបូជានៅនឹងហើយឃើញគេយកភ្លើងមកបវលពីមុខអញ្ចឹងហ្នឹង
ឃើញយ៉ាងមែនទេសាសនាព្រាហ្មណ៍គេយកភ្លើងជាធំគេហៅថាអ្នកយ៉ាងភ្លើងអ្នកយ៉ាងអាគេនោះដោយបូជាភ្លើងជាធំនោះបានគេហៅថាគ្រឿងបូជានោះសាសនាព្រាហ្មណ៍ប៉ុន្តែតែគ្រឿងបូជាដូចជាបាយសីស្លាធម៌អីនេះមិនមែនជាតំណាងក្នុងសាសនាព្រាហ្មណ៍អីទេកុំនាំគ្នាច្រឡំហើយច្រឡំហើយអានឹងមួននឹងមួនលៀបខ្ជុំជ្រុលគ្នាហើយសបុកតមួយនឹងបុរាណាចារ្យយើងពីដើមលោកជាអ្នកឆ្លៀសជាងយើងសប្ថ្ងៃព្រោះយើងសប្ថ្ងៃមិនសូវឆ្លៀសដូចគាត់ទេបើយើងឆ្លៀសដូចគាត់យើងគិតគូរវែងឆ្ងាយបានដូចគាត់តែយើងខ្វះមិនសូវជាឆ្លៀសដូចគាត់ទេគាត់ពីដើមឆ្លៀសគាត់នៅឃើញថាទៅវត្តទៅបើគេបូជាចំពោះព្រះពុទ្ធរូបក្នុងវិហារហ្នឹងវាមានព្រះជាពុទ្ធអង្គតំណាងគឺថាមាននៅពុទ្ធរូបតំណាងតួអង្គព្រះដ៏មានពុទ្ធាជាស្រ័យវាទីនោះមិនមែនវាអ្នកងាយវាពុទ្ធរូបទេគឺថាវាដកសម្ដៅលើគាត់គិតក្នុងចិត្តថាមានទីស្ថាននោះមាននៅព្រះពុទ្ធរូបហើយក៏សន្មតថាជាទីសក្ការៈបូជាថ្វាយបង្គំតែទន្ទឹមគ្នាក្នុងពុទ្ធរូបនោះក្នុងវត្តមានព្រះសង្ឃហើយក្នុងសង្ឃតំណាងឲ្យព្រះអរិយសង្ឃឬព្រះសម្មតិសង្ឃនៅមានមកតតគ្នាមកប៉ុន្តែដល់ព្រះធម៌នោះមិនសូវជាមានអីតំណាងទេពីដើមមកមិនមានកដាស់ឯណាទៅចាបីដកដាក់ក្នុងទូអីអត់មានទេមានស្ដាប់ត្រិតអីមិនសូវសម្បូរទេលោកក៏នាំគ្នាយកស្លឹកឈើនេះដែលតំណាងឲ្យទួធម្មជាតិថាតំណាងឲ្យធម៌ហើយក៏រៀបចំជាថ្នាក់ទៀត3ថ្នាក់ហ្នឹងតំណាងឲ្យព្រះវិន័យព្រះសូត្រព្រះអភិធម្មគេធ្វើមកគូអញ្ចឹងមកដើម្បីក៏លេខទៅឃើញថាអូមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃតំណាងឲ្យយើងថ្វាយបង្គំទៅណែដល់ក៏ធ្វើ5ថ្នាក់គាត់តំណាងឲ្យឥន្ទ្រី5ក្នុងសាសនាហ្នឹងមានណែសទ្ធាវិរិយៈណែសតិសមាធិនិងបញ្ញាមាន5នឹងដែលតំណាងឲ្យប្រធើ5ថ្នាក់អញ្ចឹងទៅដល់ប្រធើ9ថ្នាក់ហ្នឹងគឺធ្វើដើម្បីតំណាងឲ្យណែនិព្វលោកកតរៈធម៌ទាំង9គឺថាមគ្គ4ផល4ដល់ពៀន1ហ៎ឲ្យធ្វើ7ថ្នាក់អីហ្នឹងតំណាងឲ្យពោឆង្គៈ7មានសមបធានអីជាដើមនៅក្នុងតំណាងអញ្ចឹងតែដល់ក្រោយទៅអ្នកប្រាជ្ញក្រោយគាត់ថាអេបើអញ្ចឹងធ្វើឲ្យដល់12ឆ្នាំទៅតំណាងគុណមេត្តាធាតទឹកអីអញ្ចឹងទៅធាតដីមាន12អញ្ចឹងទៅដល់ទៅធ្វើដល់21តំណាងគុណបីតាធាតទឹក21អីអញ្ចឹងទៅចេះតែបំបែកតទៅទៀតណាប៉ុន្តែនឹងជាវត្ថុជាសក្ការៈ
ក្នុងសាសនាព្រះសម្មាសម្ពុទ្ធមិនមានទេប៉ុន្តែមាននៅក្នុងប្រទេសខ្មែរដែលបុរាណាចារ្យអ្នកប្រាជ្ញលោកបង្កើតលោកបង្កប់លោកប្រឌិតឲ្យកើតឡើងដើម្បីជាវត្ថុតំណាងឲ្យការបូជាដើមហេតុបាយសីចេញពីរឿងហ្នឹងទេមិនមែនចេញពីព្រាហ្មណ៍សាសនាទេណាបើអ្នកប្រាជ្ញក្រោយនេះលោកចេះទៅដឹងចេះពីណាទេដែលជាថាឲ្យតែវត្តណារៀបបាយសីវត្តនោះកាន់ព្រាហ្មណ៍តាមពិតមិនមែនទេបើថាវត្តនោះកាន់បុរាណត្រូវជាព្រោះព្រាហ្មណ៍គេអត់តែមានបាយសីអីទេមានតែភ្លើងមានតែសេវលឹងមានតែដោះគោស្រស់មានអីគេបូជាអីចឹងទៅបន្តិចខ្លឹមចាំបោះចូលក្នុងភ្លើងនៅកសោចឹងទៅដែលចឹងហើយដល់តែបាយសីនេះក្នុងពុទ្ធសាសនាទេតែពុទ្ធសាសនាបែបសង្គមខ្មែរជន់ចាស់គេធ្វើអញ្ចឹងគេបកកើតឲ្យមានអញ្ចឹងណាលោកអញ្ចឹងហើយយើងកុំចេះទៅថាជាថានោះជារបស់ព្រាមតាមពិតអត់ស្គាល់របស់ខ្លួនឯងហ្នឹងអត់ស្គាល់របស់ខ្លួនឯងហើយចេះតែជេរបន្តិចជេរបន្តិចចឹងទៅជេរចោះជេរឡើងប៉ះតែបងប្អូនឯងហ្នឹងណាប៉ះតែដូនតាខ្លួនឯងហ្នឹងដូចឧទាហរណ៍ថាណែជេរម៉ែគេចឹងចុះជេរម៉ែបងប្អូនជាដូចមួយជេរម៉ែគ្នាចាំក្រោយម៉ែម៉ាញ់បងប្អូនគ្នាតែយើងអត់ស្គាល់អាហ្នឹងកំហុសអីកំហុសអត់ស្គាល់អំពីខ្លួនឯងច្បាស់តែស្គាល់ពីគេច្បាស់ណែណែស្គាល់ពីគេច្បាស់ហើយខ្មែរយើងសពថ្ងៃឲ្យថាផុតអភ័ព្វនោះមិនទាន់ផុតទេអភ័ព្វព្រោះនៅច្របោកច្របល់បលាំបកើមិនដឹងណាផុសឯងដឹងណាផុសគេស្គាល់តែរបស់គេជាងរបស់ខ្លួនឯងទៅទៀតណានឹងមិនស្រួលទេដល់តែគេដូចតែវប្បធម៌របស់អ្នកខាងលិចដូចតែថៃអីចឹងណាដែលគេតំកងតំកើងមានភ្ញៀវទេសចរអីហ្នឹងណាច្រើនហូរហែគឺគេទៅមើលអាសិល្បៈហើយសិល្បៈ 90% របស់សៀមនោះគឺថាជារបស់ខ្មែរដល់តែគេថែបានគ្រប់ជ្រុងជ្រោយទៅតែនិយាយថាពីគេសម្បូរមនុស្សទៅមើលសម្បូរមនុស្សទៅចាយលុយដល់តែខ្មែរខ្លួនឯងអត់យករបស់ខ្លួនឯងមកធ្វើណាប្រឹងតែយករបស់គេយកមកទៅមិនឲ្យគេមកចាយលុយអីខ្លួនឯងតែខំចាយលុយឲ្យគេវិញហ្នឹងណាល្មមល្មមតិចថាឮថារបស់ខ្មែរហ្នឹងមិនចង់ប្រើតែរបស់ខ្មែរល្អដូចទៅរ៉េននេះជាដើមទៅរ៉េនមកចេញពីស្រុកសំឡូតទៅគេថាថៃដាក់ដេញថ្លៃមួយខ្លែបជួងកាល20000ណោះ20000បាតមួយខ្លែបហើយយកសំទៅរ៉េនពីសំឡូតតែទៅសិង្ហបុរីអីគេឃើញគេខ្ចប់ផេកផេកគេហ្នឹងមួយដុំតូចតូចហ្នឹងគេថា500ដុល្លារអីក៏មានដែរហើយចិននោះចូលចិត្តណា
បស់ខ្មែរម្រេចកពតខ្មែរនឹងក៏ថាលេខ1ណាស់ដែរទៅប្រកួតប្រជែងឈ្នះអស់ស្រុកចិត្តខាងមាននានាគ្រាន់បាជាកាហ្វេមណ្ឌលគិរីអញ្ចឹងដែរប៉ុន្តែយើងមាននានារត់តាមមូសូនស្អីណាប្រោននេះអញ្ចឹងទៅអត់បានដែរគិតណាបានគិតសំពត់របស់ខ្មែរទៅមានមុខមានមាត់នឹងជាជាណាស្ដាប់តែរបស់ល្អមកឲ្យថោកជាងទៀតណាមកកញ្ចប់ហប់ណែ 20,000 ទេកាហ្វេខ្មែរទៅទីលោកនោះណាតែយើងទិញអាម៉ូសូននេះនោះមកកែ 20,000 បាត់ 15,000 ទៅបាត់ហើយហើយវាអត់ល្អជាងខ្មែរផងទេបានតែឈ្មោះតែនិយាយទៅតាមទីសាទីសពថ្ងៃថាបានតែអានេះ franchise វានឹងមកយោងទេឲ្យថាគាត់បើជាងខុសយើងហ្នឹងវាអត់គាត់បើទេទឹកទៅទៀតទឹកដែលខ្មែរផលិតនេះយកចេញពីប្រភពបារាំងទៅតែយកពីបកគោយកពីកូលេនអីមកនេះសិតតែទឹកល្អល្អជាតិរ៉ែខ្ពស់អាស៊ីតទាបអីចឹងទៅណាតែយើងអត់ទេបើតែឃើញអាផ្លាកមកផុសថៃផុសអីហ្នឹងថាហ្នឹងគាត់បើតែអត់ទេចាញ់បើយើងទៅបើវោះអុកស៊ីសែនវោះអីទៅហ្នឹងគឺថាចាញ់បើយើងឥឡូវខ្មែរអន្តណាមើលរកខ្មែរអន្តរកឃើញទេបើដូចជាស្មារៀបរាប់មកសឹកតែរបស់ល្អសឹកតែរបស់ប្រកែចុះខ្មែរអន្តណាហ៎ដូចជាអត់មានអន្តប៉ុណ្ណឹងមានទេមានអត់មានគឺខ្មែរមិនស្គាល់ខ្មែរខ្លួនឯងអានឹងភាពអន្តរបស់ខ្មែរហើយខ្មែរមិនឲ្យតម្លៃខ្មែរខ្លួនឯងខ្មែរមិនឲ្យតម្លៃជាតិសាសន៍ខ្លួនឯងមិនឲ្យតម្លៃឋានៈដឹកនាំខ្លួនឯងមិនឲ្យតម្លៃវត្តអារាមគុំគុំខ្លួនឯងដូចតែវត្តអញ្ចឹងព្រះគ្រូចៅទៅការ២៣ជំនាន់ឲ្យលោកខំកសាងបានទាំងពហិយបានទាំងបច្ចកតបន្ទប់ទឹកបានទាំងពិកតអត់នាំគ្នាសរសើរវត្តឯងនេះទៅនាំសរសើរវត្តគេណាឯនេះឆ្ងាយអញ្ចឹងតែអន្តិចតិចហ្នឹងហ៎ដែលនាំឲ្យបាត់បង់តម្លៃអត្តសញ្ញាណពីវប្បធម៌ខ្លួនឯងចឹងតែជឿទៅគេថាទៅគេថាអញ្ចេះទៅអញ្ចេះទៅគេថាអញ្ចោះទៅអញ្ចោះទៅតែធៀបពិតនោះអត់បានសិក្សារៀនសូត្រអីពីខ្លួនឯងច្បាស់នោះទេហើយដល់ពេលនេះហិនហោចដោយសាររឿងចឹងទេមិនមែនដោយសាររឿងដែរជាមនុស្សយើងនេះគឺថាពិបាកហើយបាក់នៅពិបាកនៅអពកមិនតន់ស្គាល់ពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្លួនឯងអត្តសញ្ញាណខ្លួនឯងដល់ចឹងទៅធ្វើឲ្យចេះតែរុះរយទៅចេះរុះរយទៅស្មារតីចេះតែដាស់ទឿនទៅទេណាលោកណាមិនជាស្ដីបន្ទោសទេប៉ុន្តែថា
ស្គរក៏ស្ងាត់ពេកអត់មានអ្នកទុំក៏ដូចជាមិនកើតដែរធ្វើចោលណាហើយសពថ្ងៃណែនាំគ្នានិយាយតែរឿងផ្សេងផ្សេងដល់និយាយចុះនិយាយឡើងចំណេញតែឆ្លោះគ្នាអញ្ចឹងទៅភ្លេចនិយាយពង្រួមពង្រួមដោយសារប្រកាន់បកប្រកាន់ពួកប្រកាន់ក្រុមជាដើមអញ្ចឹងប្រកាន់សំណាក់ប្រកាន់អាចារ្យប្រកាន់ខែប្រចាំប្រកាន់ស្រុកភូមិអីអញ្ចឹងទៅចំណេញតែបែកបាក់គ្នាទៅតែខ្ញុំកណាខ្ញុំថាទាំងអស់តែគ្នាហ្នឹងទៅថាមកនេះដើម្បីតែដាស់ទៀនទេមិនបានលើកយករឿង100ឆ្នាំមុនមកដាស់ទៀនបានលើកយករឿង100ឆ្នាំក្រោយមុននិយាយទេនិយាយតែរឿងដែលឃើញបច្ចុប្បន្នហ្នឹងឲ្យយើងចេះពិចារណាខ្លះផងរឿងភាសារឿងអក្សរសាស្ត្ររឿងអក្សរសិល្ប៍រឿងវប្បធម៌រឿងប្រពៃណីរឿងទំនៀមទម្លាប់ហ្នឹងគឺថាប្រកាន់ភ្ជាប់ទៅមិនខុសមិនទាស់អីទេតែចេះរលាយរលាយបាត់យូរណាស់ហើយមិនមែនរលាយដោយសារវត្ថុទាំងអស់ហ្នឹងទេរលាយត្រង់យើងអត់ចេះខ្លួនឯងអត់ស្គាល់ខ្លួនឯងគូយើងមាន100មិនទៅដឹងគូនឹងយ៉ាងម៉េចផងមិនទៅស្គាល់គូខ្លួនឯងអស់ផងតតបាត់នៅសល់ត្រឹម50ដឹងតែគូខ្លួនឯងបាត់ហើយបណ្ដារោរោរោមិនឃើញក៏អត់ស្គាល់គូផងយើងទៅតែឡូវទេពីដើមគ្រាន់តែជ្រោចទឹកហ្នឹងក៏នាំនេថាផុសសៀមទេចូលធោះយ៉ាងកេញចាក់ទឹកហ្នឹងខ្មែរយើងមករយៈមុននាំនេថាអាហ្នឹងរបៀបរបបសៀមតាមពិតតក្កណោទូទឹកហ្នឹងពុទ្ធសាសនាណាក៏មានជ្រោចដែរពីបុរាណមកព្រះបរមពោធិសត្វតក្កណោព្រះអង្គធ្វើទៀនហើយលោកជ្រោចទឹកហ្នឹងទៅកាន់ហើយដីដើម្បីជាកសិណស័ក្តិសិទ្ធិដែលព្រះអង្គបានធ្វើទានហើយពុទ្ធសាសនាមានដូចគ្នាឯងតែយើងទេចេះតែថាប្រកាន់អានេះអានោះមិនស្គាល់តាមពិតវប្បធម៌របស់សៀមដូចខ្ញុំកណាពូចឹងថា 90% យកពីខ្មែរទៅទេពួកប្រទេសទទួលឥទ្ធិពលពីខ្មែរកាលពីសម័យមុនប៉ុន្តែដល់តែខ្មែរយើងឥឡូវយកមកប្រើវិញច្រឡំថាអានោះខុសគេតែអត់ដឹងថាអានោះខុសឯងចាំមកខ្ញុំកណាខ្ញុំចេះតែចង់អាណានិកថាខុសសៀមក៏ដឹងថាអានោះខុសខ្មែរចេះតែចង់ធ្វើទៅគេខឹងគេរើរឿងទៅបានឱកាសបោកស្រាអានោះវាចេះមួយចេះពីរទៅឲ្យស្គាល់របស់ខ្លួនឯងនឹងគឺរឿងអញ្ចឹងរបស់យើងវាល្អផលផង់ណាស់យកតែណាមអស់ទេឲ្យតែយើងនឹងណែនាំគ្នាស្គាល់នាំគ្នាប្រឹងប្រែងរៀនសូត្រឲ្យដឹងឲ្យឮតែឲ្យតែអ្នកចេះនាំមកនៅភាពរីកចម្រុងចម្រើនពាក្យចេះមួយម៉ាត់នេះចេះទុកក្នុងខ្លួនប្រើការក្នុងការដែលចាំបាទមិនចេះហើយទៅបំផាត់ណាបំផាត់ណីទេអាងទៅថាខ្លួនឯងចេះបាញ់ជាពីមួយថ្ងៃមួយថ្ងៃអត់ធ្វើអីអង្គុយតែបាញ់ជាពីហ្នឹងក៏បង្កើតដែរវាមានការចាំបាច់បានប្រើនេះចេះហើយរឿងអសរសាស្ត្រនេះណែវប្បធម៌នេះសំខាន់ណាស់លោក
គេមិនដែលថាអង្គរលីរលត់ជាតិរលីខ្មែរយើងមិនដែលថាចិនរលត់ជាតិរលីមិនដែលថាបារាំងរលត់ជាតិរលីមិនដែលថាភាសាស្អីផ្សេងរលត់ជាតិរលីទេយើងមើលបុរាណរົບទុកមកមិនដែលថាខ្មែរមិនចេះកុំព្យូទ័ររលត់ជាតិរលីខ្មែរមិនអ្នកចេះនិយាយចិនរលត់ជាតិរលីខ្មែរអត់ចេះគណិតជាតិរលត់ជាតិរលីខ្មែរអត់ចេះរត់គីមីជីវៈជាតិរលត់រលីទេគឺសំដៅបំផុតលើវប្បធម៌បានន័យថាចំណេះដឹងទាំងអស់នោះរៀនឲ្យចេះប៉ុន្តែត្រូវចេះក្នុងក្របខ័ណ្ឌដែលមាននៅអរិយធម៌មាននៅវប្បធម៌ដែលជារបស់ខ្លួនងាយបានមើលប្រសើររំរឿងហើយដូចជាការខំប្រឹងតស៊ូហ្នឹងគឺថាពោះពៀណាមិនមែនចិត្តតែស្រួលទេតែវត្តណែគរីរុក្ខារាមអញ្ចឹងក្រុមការដឹកនាំរបស់ពគូចៅតការអស់ប្រមាណចិត្តគ្រាទៅហើយចៅតការអស់ប្រមាណហើយវត្តច្រើនច្រើនហើយហើយប្រសពមុនក៏ចាប់ទេកណាមួយឆ្នាំមួយហើយតសាងបានប៉ុណ្ណឹងមកគេថាការពុះពៀណាហើយការយកចិត្តទុកដាក់ព្រះប្រាំត្រីសំស្រុកខែគ្រប់បែបយ៉ាងហ្នឹងគឺថាដើម្បីរក្សាឲ្យបានដើម្បីធានាបាននៅវត្តអារាមតែជាវត្តចិត្តបង្កើស្រួលមានឱកាសធ្វើបុណ្យធ្វើទានចឹងទៅបានជួបជុំគ្នាបតិចបតួយម្នាក់មកកមិនក៏ធ្វើវិហារបានស្អាតបានល្អបន្ទប់ទឹកបច្ចកតកត់អីចឹងទៅស្អែកហ្នឹងទៀមសម្ពោធឲ្យប្រើប្រាស់សួរនាំទៅជាង100,000ជាង400លានរៀលដែរមិនទៅតិចអីហើយកើតទាំងអស់ហ្នឹងកើតពីការសាមគ្គីគ្នាអ្នកមានឯណាគេមកជួយបើអ្នកក្រមិនផ្ដើមជឿចឹងដែរដែលម្ចាស់សទ្ធាដែលលោកមកធ្វើមកជួយណែបើគុំតែមានលោកយាយលោកតាកវែកកឆ្នាំកដុំអិតកស៊ីម៉ង់បន្តិចបន្តួចឲ្យកើតជារូបរាងណាគេមកឃើញឲ្យចង់ជួយយើងនោះអត់ទេគឺថាតតមានយើងជាចំណែកខ្មែរយើងគឺថាអ្នកណាគេមានបណ្ដាលយុះត្រូវគោរពកោតក្រែងនឹងឲ្យតម្លៃគេប៉ុន្តែអ្នកណាដែលគ្នាអាប់យុះត្រូវយឹតសណ្ដោងយោងគ្នាមិនមែនថាជួបអ្នកមានជន់អ្នកក្រទេទេនោះមិនមែនជាចរិតរបស់ខ្មែរយើងទេប៉ុន្តែមករយៈចុងក្រោយនេះខ្មែរយើងចង់ប្រកាន់របបអញ្ចឹងរករកតែមានបើភ្លេចគិតអ្នកក្រក្បែរខាងទៅដល់តែខ្វះលក្ខ័យអីទៅសុំគេអត់បានតើតេញអមនុស្សគិតលុយជាធំហាតើតែខ្លួនមានបានតែគេរកតើតែខ្លួនមានបានគេរកអញ្ចឹងមកទេមកផ្លែក៏បេះលក់ដែរហើយតើសង្គមធ្លាក់តែបែបហ្នឹងអានឹងសង្គមមិនស្រួលទេណាអត់ចេះចែករំលែកនោះហើយតើសង្គមដែលសម្បូរបែបពេកទៅភ្លើងឆេះអត់នំនេះជួយពលុតដែលតែចាំដល់ឡានទឹក
តំងតែមកដល់នោះអស់បាត់មកពីអីមកពីបាត់បង់អាការជួយគ្នាការមនីមនីការឆ្នះឆ្នើការសាមគ្គីគ្នាចាំបានសូមអោយគណាគុណម្ចាស់គ្រប់ព្រះអង្គយាងជុំគ្រប់រូបទាំងអស់ត្រូវប្រកាន់ឲ្យបានភ្ជាប់នៅពាក្យសាមគ្គីសូមបីតែប្រគាខាងបណ្ដុះកសាមគ្គីសាមគ្គីឡើងតបសង្ខោដែរកសាមគ្គីរមែងនាំមកនៅសេចក្តីសោកភិក្ខុសង្ឃក្តីកាលណាមិនមានសាមគ្គីគ្នាទេបែកបាក់គ្នាសង្ឃបែកបាក់គ្នាហើយសង្ឃព្រមព្រៀងគ្នាហើយសាសនាក៏អត់ផងតែគឺថាប្រជាជាតិដូចគ្នាដែរបើប្រជាជាតិមិនសាមគ្គីគ្នាទេមិនសដោប្រកបណីគ្នាទេប្រជាជាតិនោះក៏អន់ថោអញ្ចឹងដើម្បីឲ្យបានភាពរីកចម្រើនក្នុងវត្តអារាមយើងត្រូវសាមគ្គីគ្នាប្រសង់ពហោះអាចារ្យគណៈកម្មការព្រោះអាចារ្យនេះជាសេនាធិការរបស់ព្រះវិជារតិការទេកុំឲ្យច្រឡំពាក្យគណៈកម្មការទៅជាគណៈកម្មាធិការនោះណាកុំឲ្យច្រឡំអញ្ចឹងពួកច្រឡំមកច្រើនថាលោកអាចារ្យគណៈកម្មការលោកច្រើនតែច្រឡំពាក្យថាច្រឡំទួនាទីខ្លួនឯងទៅជាគណៈកម្មាធិការតែច្រឡំមកគណៈកម្មាធិការនោះគឺទៅត្រួតលោកហើយតែបើដឹងតែខ្លួនឯងជាគណៈកម្មការដឹងថាអូអញគាត់ជាសេនាធិការផងលោកទេអញ្ចឹងធ្វើអីមិនសូវឆ្លោះទៅប្រកែកនេះទេមានទិព្វរិទ្ធចម្រើនរុងរឿងហើយខ្ញុំក៏ដាក់ខ្ញុំចាស់ទូប្រគិនព្រះអង្គប្រសង្ឃព្រះអង្គញាតិញោមតែឲ្យតែមានសាមគ្គីសុខហើយសពហើយឲ្យតែយើងប្រឹងធ្វើតែល្អទៅលែងអីទៅនឹងគេមកជួយជ្រោមជ្រែងការពារគ្រប់គ្រងយើងទេជួយចំណងចំណាប៉ុន្តែទន្ទឹមនឹងនោះយើងត្រូវធានាឲ្យបានថាសុខភាពផ្លូវក្នុងសុខភាពផ្លូវក្នុងក្នុងពេលនេះមិនមែនថាសំដៅលើសុខភាពខ្មោចចូលមិនអីនោះទេសំដៅទៅលើផ្ទៃក្នុងថាមានសាមគ្គីភាពគ្នាល្អហើយឬនៅមានភាពរឹងមាំហើយឬនៅឬក៏គ្រាន់តែថ្ងៃហ្នឹងគេចូលប៉ុនម្នាក់10000អត់ឆ្លោះគ្នាស្អាប់តែថ្ងៃក្រោយគេចូលប៉ុនម្នាក់10លាន20លានអាចារ្យឲ្យលោកចាប់ដើមឆ្លោះគ្នានឹងមិនស្រួលទេវត្តហ្នឹងក៏មិនសូវបានយូរអង្វែងទេអញ្ចឹងលៃយ៉ាងម៉េចក៏ឆ្លោះគ្នាហើយការពារគ្នាគ្មាននរណាមកការពារយើងជាខ្លួនយើងគ្នាយើងទេគ្មាននរណាការពារយើងជាមន្ត្រីស្រុកអ្នកឯសងស្រុកយើងខេតយើងទេគាត់កុំតែរត់ដល់អ្នកតន្ត្រីរហូតដល់ភ្លេចមើលគ្នាឯងដែលនៅពឹងអាស្រ័យនេះព្រោះថារឿងទាំងអស់គឺថាអ្នកចិត្តនេះគឺថាចាំបាច់ទៅជាអ្នកឆ្ងាយយូរយូរគេមកជួយយើងម្ដងអរគុណគេទៅប៉ុន្តែគ្នាយើងនេះព្រឹកល្ងាចអញ្ចឹងត្រូវយើងលៃយ៉ាងម៉េចសាមគ្គីគ្នាគណៈគុណម្ចាស់ខ្ញុំគណៈទូលប្រគេនព្រះអង្គគ្រប់ព្រះអង្គដែលមានតំណែងជាបច្ចោតិការនេះថាសេចក្ដីដែលជាចៅអធិការណាសេចក្ដីខ្ញុំគេទេណាមិនមែនសេចក្ដីច ਵਾਈ គេទេពីគុណជាសាអ្នកមានមកពីគុណទៅទទួលបើម្នាក់ក្រទៅណោះវាទទួលទៅអ្នកមាននេះហើយបើសិនទៅទទួលអ្នកក្រអ្នកមានមកទៅណោះអញប៉ុណ្ណឹងដែរមករហូតតែគ្នាវាអត់មើលអញតែមិនស្រួលទេចៅអធិការវត្តមួយមុខគឺតារេករះក៏រកមន្ត្រីក៏រក
នាមើលក៏គោរពចំដោះប្រុសប៉ុណ្ណីទៅវិញទៅមកស្មើភាពគ្នាបានអត់ផ្អៀងហើយបើមិនចឹងទេបរិស័ទលោកឆ្នាំឆ្នាក់គ្នាហើយដល់ឆ្នាំឆ្នាក់គ្នាទៅសាមគ្គីវត្តវារាមមិនសូវមានភាពល្អរចាស់ប្រចាំទេចឹងមកចាំឲ្យវត្តអារាមមានភាពល្អរចាស់ប្រចាំលើយ៉ាងម៉េចហ្នឹងគឺថាប្រសំជាគណៈកម្មការស្មោះត្រង់គ្នាដូចប្តីប្រពន្ធអញ្ចឹងណាបើគេថាប្តីយើងមានស្រីក៏មកជឿជួងកាគេមកឆយើងទេណានោះអញឃើញប្តីណែឯងមានស្រីហ៎យើងជាប្រពន្ធក៏មកជឿណាយើងជឿក៏ជឿដែរទុកក្នុងចិត្តយើងឆ្លើយតបអញ្ចឹងណាអូខ្ញុំជឿទេប្តីខ្ញុំណាក៏អញ្ចឹងយើងឆ្លើយអញ្ចឹងទៅបើសិនឯរឿងនឹងពិតលែងអីអង្គមមានទីទី3មកប្រាប់ឲ្យយើងតាមទាន់ទេតែបើគាត់ណាគេថាប្តីណែឯងមានស្រីមិនតាន់អីផងច្រឡោតតោកតងទៅវាយប្តីកន្លែងធ្វើការបាត់ហើយដីក៏ដូចគ្នាបើគេថាប្រពន្ធមានខុសអញ្ចេះខុសអញ្ចឹងក៏អាចជឿសរសើរប្រពន្ធយើងសិនជួនកាលអ្នកដែលគេមកប្រាប់ហ្នឹងគេចាំឲ្យយើងបែកបាក់ឈ្លោះបកកាយគ្នាទៅយើងមើលឯណាឃើញចិត្តគេនំដឹងពីគំនុំគុំស្អប់ពីកាអ្នកថាល្អណាស់ល្អណាស់ជួនកាលគេលួចស្រឡាញ់ប្រពន្ធយើងពីថ្ងៃណាមកយកម្បានគេចេះចាំបំបែកយើងទៅដូចគ្នាដែរវត្តអារាមក៏អញ្ចឹងប្រសាងអាចារ្យគណៈកម្មការគុំអាលគុំអាបាត់ពិសោខ្ញុំកណាត់ជួបហ្នឹងអូព្រះអង្គហើយលោកនេះអញ្ចេះអាចារ្យនោះអញ្ចោះដល់ហៅមកសួរហៅមកមើលពិនិត្យអច្ចស្ដែងរឿងនោះវិញអញ្ចេះឆ្កល់តែហើយបើយើងជឿតាមមកខាងមកខាងនោះមិនអស់អ្នកខុសទៅជាត្រូវអ្នកត្រូវទៅជាខុសអស់ទៅហើយទេចាំមិនថាសូមឲ្យព្រះអង្គព្រះអង្គគុណាគុណម្ចាស់ហ្នឹងគឺថាលែងយមិច្ថែរសាសាមគ្គីនេះនឹងឯបានដើម្បីអភិវឌ្ឍបន្តភាពរីចម្រើនចាស់ទៅចំអស់កាលជាងវែងតទៅមានប្រពន្ធនឹងទៅចោចូលរួមជាធម្មទានក្នុងបុណ្យឆ្លងដងទឹកដូចជាឆ្លងកត់បច្ចកត់ក្នុងវត្តសិរីរុក្ខារាមហើយបបក្នុងប្រសੰដែលស្ថិតនៅក្នុងភូមិក្នុងប្រសੰឃុំប្រាំងស្គីស្រុកទឹកកោះខេត្តកំពង់ឆ្នាំងនេះសូមលើកយកកងការមហាកសលកាលឡើងពីជាទឹកចិត្តរបស់ព្រះកណ្ដាលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់រូបទាំងអស់បានជាប្រយោជន៍ជាសេរីសម្បត្តិយ៉ាងដល់នៅសេចក្តីសុខគ្រប់ប្រការកិច្ចការបัฒនាយ៉ាងណាសូមបានសម្រេចគ្រប់សារពើបីផ្លាច់ទៅជាប្រការៈដ៏ទេឡាយយ៉ាងខំប្រទេសនាំទេសេសាមីទេធម៌មកប្រសិទ្ធទេសនាដែរនៅក្នុងកណ្ដាលគ្រប់ជាប្រសិទ្ធអមតចាប់តែប៉ុណ្ណេះឯងអេវ៉ាHata prakonne priang kang rana kong leสำรมตมเมตตาบาน
hạt nhầm tên tuê còn pra năm lực lang bằng không con kêu bay ពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមបាននេះសរិយាដោយប្រាថ្នាធម្មតោទាំងឡាយក្រែងឆ្កងដៃកាយចិត្តមានក្រោតក្រៀតសន្តានណាដោយមានអង្គាថាចាប់មកយងទោះឯណាហាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅតោះនោះដល់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសុពតិរតិកាចំពោះព្រះអង្គធម្មវិនិច្ឆ័យបណ្ឌិតច័ន្ទមនីព្រះរាជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាទូលជ្រាបនិងសូមជម្រាបដល់ពុទ្ធបរិស័ទអាដាមលោកទាវទាំងអស់ឲ្យលោកបានជៀសថារូបិយវត្ថុដែលអង្គគ្រូជាម្ចាស់បច្ចាតិការរួមជាមួយនឹងអាដាមលោកទាវប្រាប់ទាំងពុទ្ធបរិស័ទទាំងអស់បាទបូជាបន្ទាត់ទេសនាសរុបទាំងអស់គឺបាន1,650,000រូបិយ1,650,000ទូព្រះប្រគំខ្ញុំប្រគំណាសូមពរណាអង្គគ្រូជាម្ចាស់ប្រើប្រាស់ទៅតាមបច្ច័យទាំង4គឺចៃវរៈបណ្ឌបាតសេនាសនៈនិងកលានុពេទ្យជាបងប្អូនគូត្រូវការបច្ច័យណាមួយសូមទៀមទាត់ពីខ្ញុំប្រគល់ណាគ្រប់ចំនួនអាឡំទៅតាមពុទ្ធានុញ្ញាតសំគូទៅតាមព្រះវិន័យគណៈសុពវរណានិងដើម្បីបានជាសេចក្តីចម្រើនដើម្បីបានជាប្រយោជន៍ដើម្បីបានជាសេចក្តីសុខអស់កលជាវែងតើអងសូមអនុមោទនីទីនិចាវសង្ខារបតវៃតមនបច្ចេកវានរចន្ទេទេសង្ឃោបសមាសកោចន្ទោបណ្ណកសោយថាមនុស្សជោទេសោថាស្ពីតិយោវិវចន្ទុសពរគោណសន្ទុវេតេរវៈធម្មតរាយោវិទេតិជាយកោបវៈអពវេតនសិលនសនិចំវុធាវិចារណោចត្តារោធម្មវត្ថន្តិយុវណ្ណោសុខំបលាំងប្រពោជាថតេសនាទុក្ខដាក់ជាមួយចំណែកទៅជាបច្ច័យ4សម្រាប់ប្រសងក្នុងវត្តមួយចំណែកទុកសម្កល់សម្រាប់កសាងវិសារចនាសម្ព័ន្ធតទៅទៀតទុកដាក់នៅព្រះគ្រូចតិការប្រប្រាស់សំគួរដល់បច្ច័យដែលទុកដាក់នឹងមានប្រមាណប៉ុណ្ណឹងព្រះណាសាធុសាធុសាធុទេវៈកន្តបានិវេតយំសត្វពេលោកំសត្តាជីវន្តាហារហេតុតាសัพเพลภันตมมเจตสาเตสมกำลังบาประวัติปะไห
លើកលើនេះបាទសូមញាតិញោមទាំងអស់អង្គុយចុះបាទណាអង្គុយចុះញាតិញោមអង្គុយបាទសូមអង្គុយបាទកុំកុំក្រោកណាសូមអង្គុយចុះបាទ